រក្សាធ្មេញធម្មជាតិឲ្យបានយូរជាមួយ IMI អង់ដូដុងទិកគឺជាឯកទេសព្យាបាលរន្ធរស់ធ្មេញនៅពេលដែលបងប្អូនមានរោគសញ្ញាឈឺចាប់ខ្លាំងដោយសារមានរោគពុកធ្មេញរហូតដល់មិនអាចប៉ះបានអញ្ចឹងដល់ដំណាក់កាលដែលត្រូវការព្យាបាលការព្យាបាលនៅមន្ទីរព្យាបាលធ្មេញ IMI យើងប្រើម៉ាស៊ីនទំនើបៗដូចជា CBCT 3D ដើម្បីពិនិត្យមើលឲ្យច្បាស់នៅសរសៃឈាមនៅក្នុងធ្មេញដើម្បីធ្វើការព្យាបាលដោយប្រើ rotary motor rotary file ដើម្បីសម្អាតឲ្យស្អាតនៅក្នុងរន្ធរស់ធ្មេញហើយយើងប្រើ laser ដើម្បីសម្លាប់មេរោគមុននឹងបញ្ចប់ការព្យាបាលដើម្បីជៀសវាងការព្យាបាលរន្ធរស់ធ្មេញបងប្អូនត្រូវមកពិនិត្យជាមួយពេទ្យធ្មេញឲ្យបានទៀងទាត់រៀងរាល់6ខែម្ដងក្នុងករណីមានការពុកតូចតាចយើងអាចធ្វើការប៉ះធ្មេញបានរក្សាធ្មេញធម្មជាតិឲ្យបានយូរជាមួយ IMI។